ំណាយពេលច្រើននៅលើបណ្ដាញសង្គមអ៊ីនធឺណិតស្ក្រូលទូរស័ព្ទចូលឡានដើម្បីកំដរភាពអត់សុខឬក៏បំបាត់អារម្មណ៍ stress តានតឹងក៏ប៉ុន្តែបងប្អូនដឹងអត់ថាការធ្វើបែបនឹងជាប្រចាំហើយញឹកញាប់ពេកត្រូវបានគេរកឃើញថាអាចប្រឈមជាមួយនឹងបញ្ហាធ្លាក់ខ្សោយមុខងារខួរក្បាលហើយថែមទាំងអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពផ្លូវចិត្តបានទៀតខ្ញុំជឿថាបញ្ហា scroll ទូរស័ព្ទចុះឡើងដើម្បីកំដរអារម្មណ៍អត់សុខឬក៏បំបាត់បញ្ហា stress តានតឹងនោះកើតមានច្រើនមែនទែនទៅលើអូនអូនយុវវ័យសម័យថ្មីហើយក៏មានច្រើនដែរទៅលើអ្នកដែលក៏ស្ថិតនៅក្នុងវ័យ20ជាងទៅចន្លោះ30ឆ្នាំអីហ្នឹងក៏ប៉ុន្តែបងប្អូនដឹងអត់ថាតើតើជាមួយនឹងការ scroll ទូរស័ព្ទចុះឡើងបំបាត់នៅបញ្ហា stress តានតឹងជាប្រចាំនោះវាអាចនឹងបំផ្លាញទៅដល់បងប្អូនវិញទី1គឺវាអាចនឹងធ្វើឲ្យមានបញ្ហាធ្លាក់ខ្សោយមុខងារខួរក្បាលដែលបញ្ហាធ្លាក់ខ្សោយមុខងារខួរក្បាលនេះត្រូវបានគេរកឃើញថានៅពេលណាដែលបុគ្គលម្នាក់គាត់ចំណាយពេលហួសហេតុពេកទៅលើបណ្ដាញសង្គមអ៊ីនធឺណិតហើយបណ្ដាញសង្គមអ៊ីនធឺណិតដែលគាត់ចំណាយពេលនោះវាប្រមូលផ្ដុំទៅដោយរឿងអវិជ្ជមានច្រើនហួសហេតុនោះខួរក្បាលរបស់ពួកគាត់នឹងចាប់ផ្ដើមមានប្រតិកម្មដំណើរការច្រើនខុសប្រក្រតីខួរក្បាលរងជាមួយនឹងបញ្ហាសំញាំច្រើនដែលត្រូវបានគេរកឃើញថាវាជាប្រភេទបញ្ហា multitasking របស់ខួរក្បាលហើយខួរក្បាលអ្នកដែលគាត់ចំណាយពេលច្រើនជាមួយនឹងបញ្ហាទាំងអស់នោះនឹងប្រឈមមុខជាមួយនឹងការធ្លាក់ខ្សោយមុខងារជាប្រចាំថ្ងៃធ្លាក់ខ្សោយមុខងារអង្គចងចាំហើយថែមទាំងអាចជួបប្រឈមមុខជាមួយនឹងបញ្ហាវិបត្តិអកប្បកិរិយាផងដែរផ្សារភ្ជាប់ជាមួយនឹងបញ្ហាវិបត្តិអកប្បកិរិយាផងដែរទាញចូលជាមួយនឹងសុខភាពផ្លូវចិត្តតែម្ដងតែកតឹងជាមួយនឹងអ្នកដែលគាត់ចំណាយពេលទៅលើបណ្ដាញសង្គមអ៊ីនធឺណិតហួសហេតុពេកហើយជាមួយនឹងបណ្ដាញសង្គមអ៊ីនធឺណិតប្រមូលផ្ដុំទៅដោយរឿងអវិជ្ជមានទៀតណាក៏ត្រូវបានគេរកឃើញថាពួកគាត់ងាយប្រឈមមុខជាមួយនឹងបញ្ហាសុខភាពផ្លូវចិត្តបកគំនិតនោះគឺចាប់ផ្ដើមមានបញ្ហាចូលចិត្តរស់នៅតែម្នាក់ឯងដោយការចូលចិត្តនៅម្នាក់ឯងនេះត្រូវបានគេរាប់បញ្ចូលស្ថិតនៅក្នុងបុគ្គលដែលគាត់ផ្ដាច់ខ្លួនចេញពីសង្គមមិនសូវមានទំនាក់ទំនងច្រើនជាមួយនឹងមនុស្សជុំវិញហើយពេលខ្លះគាត់អាចប្រឈមមុខជាមួយនឹងបញ្ហាផ្លូវចិត្តមួយចំនួនដោយព្យាយាមដាក់ខ្លួនឯងទៅនៅក្នុងបន្ទប់បិទចិត្តឬក៏ស្ថិតនៅក្នុងទីតាំងមួយដែលមានតែម្នាក់ឯងគាត់ហើយចំពោះបុគ្គលនេះដែរទាញចូលជាមួយនឹងបញ្ហាសុខភាពផ្លូវចិត្តរបស់ពួកគាត់តែម្ដងត្រូវបានគេរកឃើញថាងាយប្រឈមមុខជាមួយនឹងបញ្ហាជំងឺបាក់ទឹកចិត្តខ្លាំងមែនទែនហើយនេះហើយផ្សារភ្ជាប់ជាមួយនឹងការចំណាយពេលច្រើនហួសហេតុទៅលើបណ្ដាញសង្គមអ៊ីនធឺណិតនេះក្នុងសម័យនេះក្នុងលក្ខខណ្ឌប្រសិនណាបងប្អូនគិតថាខ្លួនឯងនឹងកំពុងតែចំណាយជីវិតច្រើនទៅលើបណ្ដាញសង្គមអ៊ីនធឺណិតហើយជាមួយនឹងរឿងអវិជ្ជមានជាច្រើនទៀតគួរណាស់តែប្រញាប់ដកខ្លួនឯងចេញពីរឿងទាំងអស់នោះទៅពីព្រោះថាវាអាចនឹងបំផ្លាញបងប្អូនច្រើនមែនទែនទី1នោះគឺបំផ្លាញទៅដល់មុខងារខួរក្បាលរបស់បងប្អូនដែលធ្លាក់ខ្សោយពីមួយថ្ងៃទៅមួយថ្ងៃទី2ផ្សារភ្ជាប់ជាមួយនឹងបញ្ហាសុខភាពផ្លូវចិត្តងាយប្រឈមមុខជាមួយនឹងជំងឺផ្លូវចិត្តផ្សេងៗហើយនឹងចំណុចទី3ដែលវាជាចំណុចសំខាន់ផងដែរនោះគឺបងប្អូននឹងខ្លាចទៅជាបុគ្គលម្នាក់ដែលដាច់ខ្លួនចេញពីសង្គមមិនថាសង្គមគ្រួសារមិត្តភ័ក្តិឬក៏សង្គមនៅខាងក្រៅនោះទេដូច្នេះសង្ឃឹមថាវីដេអូមួយនេះនឹងជាសារដ៏ល្អមួយជួយក្រើនរំលឹកទៅកាន់បងប្អូនដែលគាត់ចំណាយពេលវេលាខ្លាំងពេកនៅលើបណ្ដាញសង្គមអ៊ីនធឺណិតឲ្យវល់ត្រឡប់មកចំណាយពេលវេលាជាមួយនឹងគ្រួសារមិត្តភ័ក្តិក៏ដូចជាចំណាយពេលជាមួយនឹងមនុស្សនៅក្នុងសង្គមឡើងវិញ។